បាទខ្ញុំបាទសូមគោរពជំរាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនទូទាំងយកតាទាំងអស់ជាទីគោរពរាប់អានថ្ងៃនេះដែរខ្ញុំបាទបានលើកយកនៅអន្តរកម្មប៉ូតាមីនមួយទៀតឲ្យបានតែមានចំណងជើងថាភ្នាក់ផ្អល់ស្ត្រីមេអ្នកសម្រាលបានកូនចម្លែកកើតមកហើយកូនមកចាស់ជាងម៉ែបាទបាទស្ត្រីមេអ្នកកំពុងទទួលបានការចាប់អរំយ៉ាងខ្លាំងបន្ទាប់ពីសម្រាលកូនស្រីមេអ្នកដែលមើលទៅចាស់ជាងនាងបាទដោយសារតែ perika រូបនេះកើតមកមានជំងឺកម្របំផុតមួយបាទក្រុមកុងប៉ែតបានប្រាប់ម្ដាយໄວក្មេងរូបនេះថាកូនរបស់នាងមានជំងឺโรเจเรียបាទឬត្រូវបានគេស្គាល់ថាជារោគសញ្ញា60ស៊នសិនហ្គីលហ្វតបាទ60ស៊នសិនហ្គីលហ្វត បាទគឺជាជំងឺសែនដល់កម្រោបំផុតមួយដែលបណ្ដាលឲ្យកុមារកើនអាយុយ៉ាងឆាប់រហ័សដោយចាប់ផ្ដើមពីអាយុ2ឆ្នាំដំបូងនៃជីវិតរបស់ពួកគេប្រព័ន្ធផ្សព្វផ្សាយក្នុងស្រុកបានរាយការណ៍ពីថ្ងៃច័ន្ទថាស្ត្រីវ័យក្មេងរូបនេះបានសម្រាលកូននៅក្នុងផ្ទះរបស់នាងក្នុងទីក្រុងតូចលីប៊ុននៃខេត្ត Aston Aston Cup បាទប្រទេសអាហ្វ្រិកខាងត្បូងទីលការរូបនេះកើតមកមានដៃខុសពីធម្មតានិងស្បែកជ្រៀកជ្រួញបាទជាងធម្មតាបាទមនុស្សដែលកើតមកមានជំងឺប្រជិរិយាបាទតែងតែជួបផលបิបាកនៃជំងឺសរសៃឈាមបែបដងធូនធ្ងោនៅពេលកណ្ដាលវ័យចំតុងដល់វ័យ20ឆ្នាំបាទយ៉ាងណាក្ដីមូលហេតុជាក់លាក់ អម័យភាពចាស់លឿនបានត្រូវបានផ្សារភ្ជាប់ជាមួយនឹងរោគសញ្ញាហុកស៊ីនស៊ិនហ្គីលហ្វតនេះគឺมันតន់ត្រូវបានគិដឹងច្បាស់នៅឡើយទេ។បានអ្នកស្រាវជ្រាវឆ្លៀវខ្លះបានននថាដំណើរការมันប្រកប្ដីនេះគឺដោយសារតែខូចកោសិកាប្រមល់ផ្ដំ។បានគោបញ្ជាក់ថាកិច្ចត្រឹមឆ្នាំ2020បានមូលនិធិស្រាវជ្រាវជំងឺ រុចរាបាទអន្តរជាតិបានចុះបញ្ជីកុមារនិងមនុស្សពេញវ័យសរុបចំនួន131នាក់ដែលរស់នៅជាមួយនឹងជំងឺនេះនៅទូទាំងពិភពលោកបាទបាទនេះគឺជាជំងឺចម្លែកមួយបាទគឺយើងកម្របានឃើញណាស់បាទអញ្ចឹងគ្រូប៉ែតបានមានប្រសាសន៍ថាដោយសារតែគាត់រស់នៅជាមួយនឹងโรคមួយយ៉ាងបាទបានជាគាត់មានមុខមាត់បាទ កាលមកដោយមនុស្សហា60ឆ្នាំអញ្ចឹងបាទអរគុណចំពោះការតាមដានទេសនារបស់ព្រៃមន្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទសូមជួយចុច Subscribe សញ្ញាកណ្ដឹងដើម្បីទទួលបានបណ្ដាមានថ្មីថ្មីជារៀងរាល់ថ្ងៃពី Channel របស់ខ្ញុំបាទផងដែរបាទសូមអរគុណសូមជម្រាបលា